ในสมัยกัมพูชาเป็นเมืองเมืองเกิดมีราตรีวีเยี่ยมบทไรนี้หมุนมวยในกระเป๋ามหาพรหมในรอบเทวดาต่างกษัตริย์ที่มัสมันทานในสมัยกัมพูชาเป็นเมืองเมืองเกิดมีราตรีวีเยี่ยมบทไรนี้หมุนมวยในกระเป๋ามหาพรหมในรอบเทวดาต่างกษัตริย์ที่มัสมันทานในสมัยกัมพูชาเป็นเมืองเมืองเกิดมีราตรีวีเยี่ยมบทไรนี้หมุนมวยในกระเป๋ามหาพรหมในรอบเทวดาต่างกษัตริย์ที่มัสมันทานในสมัยกัมพูชาเป็นเมืองเมืองเกิดมีราตรีวีเยี่ยมบทไรนี้หมุนมวยในกระเป๋ามหาพรหมในร
Thank you.
ให้ยาวสลามเบิ่งไว้ขนาดนี้นึงขนาดสลับYeah.
ដល់ប្រកបមកចំចំ
ឬក៏ញាតិមិត្តក្នុងសង្សារវត្តក៏ដោយអ្នកដែលបាននឹកគុណកើតដល់ជីវិតបែបនេះគឺជីវិតបែបហ្នឹងលោកឲ្យធ្វើតសង្កលិតបានជីវិតដល់ទៅជីវិតដែលពោផង់ទី2ហ្នឹងគឺពោទៀតជីវិតប្រែមកថាជីវិតដែលពោផង់បានន័យថាជីវិតដែលមានការសិក្សារៀនសូត្រជីវិតដែលទទួលការអប់រំពីមាតាបិតាជីវិតដែលរក្សាប្រពៃណីទំនៀមទម្លាប់ទោះជាមានការកាត់បន្ទកាន់វេទនាដើមលោកអង្គថាវោទានជីវិតគឺជីវិតពោផង់យោបែអត់មកទទួលជុំប្រកាសការបានទៀតនោះក៏បានឡងទទួលការអនុសោពីលោកគ្រូមេគុណហើយក៏បានសែកគប់នៅយោទទួលយោបែអត់មកតាក់ទងពីរឿងគុណនោះដែរថ្ងៃមួយនោះអាត្មាសុំចែកលែងតិចចុះណាគាត់មានប្រសាសន៍ពីម្ដាយបង្កើតរបស់ញោមព្រះដំជីចន្ទោណាលោកទាវទៅប៉ុននៅកំពង់ធំគាត់ក៏មានប្រសាសន៍គាត់ថាងព្រះអង្គហើយចូលកណាមានម្ដាយក្មេងព្រោះម្ដាយក្មេងនោះគាត់ក៏អល់ទៅពេលគាត់ឈឺទៅពេលគាត់ឈឺនៅលើក្រែអញ្ចឹងទៅខ្ញុំកណាទៅប្រើគាត់ទៅប្រើគាត់មានពុះច្បាច់អញ្ចឹងទៅមានបោកពុះអីសពបែបយ៉ាងជួនលួនជួនប្រានរបស់គាត់ដូច្នេះម្ដាយក្មេងរបស់គាត់ហ្នឹងសុភ័ក្រលើកដៃសុភ័ក្រហើយកូនឯងកូនឲ្យម៉ែសុំទោសព្រោះសណ្ដានជាកូនឯងធំក្លិនមិនល្អពីម្ដាយពីព្រោះចាស់ទៅងើបទៅបន្ទប់ទឹកឯងវាមិនរួចអញ្ចឹងសូមកូនអភ័យទោសដល់ម្ដាយផងវាធំក្លិនធំអីមិនល្អអញ្ចឹងញោមទាវហ្នឹងគាត់មានប្រសាសន៍ថាអូយម៉ែម៉ែម៉ែចំប្តីខ្ញុំបានល្អណាស់ខ្លាចទៅជាស្វាមីប្រកបដោយគុណធម៌ហើយមានការអត់ធ្មត់ខ្ពស់ទៅទៀតបន្ត
ដែលចេះតែហៅពាក្យអីមួយដែលមិនគោរពដល់ប្រពន្ធឡើយគឺខ្ញុំមានតែអរគុណម៉ែឯងវិញទេដែលខ្លាំងឆេះឆ្អាបប៉ុណ្ណឹងនោះគឺខ្ញុំមិនអីទេខ្ញុំទន្ទ្រាំបានខ្ញុំមានតែការអរគុណទៅវិញដូច្នេះហើយការដឹងគុណនេះទោះបីជាញោមដែលត្រូវជាម្ដាយបីក៏ញោមទៀងលោកចែកបានទៅយុវជនដែរមែនក៏ប៉ុន្តែសេចក្តីល្អនោះវាអត់បាត់ទៅណាទេគុណប្រែមកថាសេចក្តីល្អសេចក្តីល្អនោះគឺអត់បាត់ទៅណាទេទៅតែដកជាប់ចិត្តចឹងហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាសាងគុណធម៌ឲ្យបានច្រើនសាងគុណឲ្យបានច្រើននោះគឺគុណថាគុណនេះមិនចេះបាត់បង់ទេកូនចៅមានជីវិតកាលណាដឹកគុណសេចក្តីល្អកាលនោះមិនចេះបាត់បង់ណាទេដូច្នេះជីវិតវាមានរូបហើយនឹងវាមានចិត្តរូបកាយនេះជារបស់មួយរយៈពេលតែប៉ុណ្ណោះចូលវ័យ60 70ឆ្នាំទៅនឹងគឺថាជួបគ្នាមានតែដូចតែវិជ្ជាចង្កេះឈឺចង្កុំឈឺដៃឈឺនេះឈឺនោះឲ្យតែជួបគ្នាទៅសង្កេតមើលទៅគឺនឹកតែតែដូចប្រាប់គ្នាមួយឈឺនឹងឈឺនោះរហូតរាងកាយគឺវាចឹងណារបស់ខ្ចីទេដូច្នេះស្អីដែលនៅគឺជីវិតដែលហៅថាគុណធម៌ហ្នឹងតែនៅពីព្រោះគុណធម៌នេះមិនបាត់បង់ទៅណាទេតែហៅសេចក្តីល្អទេមិនបាត់បង់ទៅណាទេហើយសេចក្តីល្អសេចក្តីមេត្តាព្រមវិញ្ញាណធម៌នេះគឺនៅរហូតពីព្រោះវាជារបស់យើងរាងកាយនេះវាផុយស្រួយបំផុតជួនកាលល្អិលជើងគួរតែបន្តិចក៏ងាយស្លាប់ដែរជួនកាលគួរថ្នាក់ចរាចរណ៍តិចក៏ងាយស្លាប់ដែររាងកាយគឺចាប់ប៉ុណ្ណាសេចក្តីស្រឡាញ់សេចក្តីមេត្តាធម៌ដែលយើងបានសាងជាមួយនឹងអ្នកប្រតិការដឹកគុណចំពោះអ្នកដែលមានដែលឧបការៈគុណចំពោះយើងនោះឯងហើយដែលអត់បាត់បង់ទៅណាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាគួរសាងគុណបន្តសាងសេចក្តីល្អនោះឲ្យបានច្រើនពីព្រោះគុណបន្តគឺមិនបាត់ទៅណាទេចឹងហើយបានព្រះវិធូរបណ្ឌិតនៅក្នុងរឿងជាដក1នៅក្នុងជាដកទី7គឺសច្ចៈបារមីព្រះវិធូរបណ្ឌិតនឹងបានផ្ដាំបុណ្យកយៈបានផ្ដាំបុណ្យកយៈនៅសាធុរៈធម៌ពោលគឺធម៌សម្រាប់មនុស្សល្អធម៌សម្រាប់ធ្វើមិនឲ្យជីវិតនឹងវាផុសផង់គឺមាន4យ៉ាងចូលអ្នកដើរតាមផ្លូវដែលគេដើរហើយនោះគឺទី1បានសេចក្តីថាសេចក្តីល្អដែលគេបានធ្វើសេចក្តីល្អដែលគេបានសាងជាមួយនឹងយើងនឹងគួរតែយើងធ្វើសេចក្តីល្អតបទៅអ្នកដទៃវិញទោះបីជាអ្នកមានគុណបានមានជីវិតក៏ដោយប៉ុន្តែអ្នកមនុស្សជុំវិញខ្លួនដែលយើងបានខ្សែគប់ជាមួយនឹងសាងសេចក្តីល្អមេត្តាធម៌ចំពោះអ្នកជុំវិញខ្លួននឹងនឹងឲ្យដើរតាមផ្លូវដែលគេដើរហើយនឹងព្រះវិទូរបណ្ឌិតនឹងបានផ្ដាំបុណ្យកយៈណាដូច្នេះគឺការសងគុណគឺមានន័យចឹងឧទាហរណ៍ដោយសម្ដេចជាអង្គម្ចាស់ដែលលោកមានបន្តិចមួយសម្មាញ់បំផុតណាសម្មាញ់ទាំងពេកទាំងអីណានៅជាមួយលោកនឹងអ្នកណាក៏សប្បាយចិត្តជាមួយលោកដែរតាអាត្មានឹងក៏ដោយបានមកគប់ប្រសពជាមួយនឹងសម្ដេចជាអង្គម្ចាស់គឺលោកមានបន្តិចទលីហើយមិនប្រកាន់ចំពោះពេកខ្មាំងនឹងទៅទៀតបន្តិចទលីគេឯងហើយដែលជាគុណធម៌មួយដែលពិបាកមកណាបានតាអាត្មាសម្ដេចឬក៏មានឋានៈអីទៅទៅជាឆានគឺថាមានការប្រកាន់ប៉ុន្តែសម្ដេចជាអង្គម្ចាស់លោកមានបន្តិចទលីហើយនឹងទេអធិស្ស្រ័យដូច្នេះក្មេងមេទាំងអស់នឹងនៅជាមួយលោកដោយសប្បាយរីករាយកូនចៅដែលស្អែកគប់ជាមួយសម្ដេចជាអង្គម្ចាស់អញ្ចឹងក្រោយមកផ្លាយទៅជាអ្នកដឹកនាំផ្លាយទៅជាមេគាត់ផ្លាយទៅជាអធិការវត្តគឺដើរតាមគំរូនឹងឲ្យឈ្មោះថាដើរតាមផ្លូវដែលគេដាក់ហើយមានដើមបៃតាលោកមានគុណធម៌លោកមានកតញ្ញូគឺកូនចៅនឹងគឺមានកតញ្ញូកតវេទីនឹងកូនប្រតិញ្ញានឹងក៏រៀនតាមផងដែរនេះហើយគឺជាគុណធម៌ដើរតាមផ្លូវតែគេដើរហើយទី2កំដប់បានដៃទាំងប្រតិកណាកំដប់បានដៃទាំងប្រតិកនៅក្នុងវប្បធម៌ឥណ្ឌាគេហូបបាយគេចូលចិត្តហូបទឹកដៃតែការមកនៅតូចតូចនឹងទឹកវាលគូវាលកបីអីនៅស្រុកក្រោមស្រុកជាមួយជុំផែអតំដែរឪពុកបងគាត់នៅជុំស្វាយពីគុំស្វាយពីគុំក្នុងហើយដល់អញ្ចឹងទៅមានចុះទៅក្រោមនោះមានទឹកស្ទឹងមានបឹងអីអញ្ចឹងកាលណាទៅវាលគូវាលកបីខ្ចប់បាយនៅស្លឹកជុំស្លឹកជែកហ្នឹង
មុននឹងបរិភោគវាយគឺវាលាងដៃដល់លាងដៃគេអុំនឹងដៃតែម្ដងបាត់ព័ន្ធនេះចឹងមានសេចក្តីឧបមាថាសេចក្តីល្អគេធ្វើមកចំពោះយើងនឹងសើចសើចថ្មីថ្មីយើងមិនគួរណាភ្លេចគុណគេទេដោយតែទឹកកំពុងតែលាងនៅដៃមិនទាន់បាត់ស្ងួតផងយើងប្រញាប់ទៅភ្លេចដល់គុណរបស់គេដែលគេធ្វើមកចំពោះយើងចឹងកុំដុតបាត់ដៃទាំងទឹកគឺមានសេចក្តីដូច្នេះហើយទី3កុំលុបក្នុងអំណាចស្ត្រីអសធម្មបានន័យថាមិនមានធម៌បានន័យថាមិនមានគុណធម៌នៅក្នុងខ្លួនកុំលុបក្នុងអំណាចរបស់សោះពីព្រោះនាំឲ្យវិនាសអន្តរាយនិងទី4គឺកុំប្រទុះមិត្តក្នុងការណាមួយបានន័យថាមិត្តដែលធ្វើសេចក្តីល្អចំពោះយើងមិត្តដើរឆ្ងាយក៏ដោយមិត្តដើរជិតក៏ដោយមិត្តនៅក្នុងផ្ទះក៏ដោយនោះហើយជីវិតដ៏ល្អជាកល្យាណមិត្តយើងមិនគួរណាប្រទុះមិត្តទេនេះសាធរណៈនរៈពលពលសម្រាប់ក្នុងល្អដែលព្រះគុរបណ្ឌិតលោកបានទូលមានដល់ពុទ្ធកៈយៈនោះតែប្រកបោព្រះគុរបណ្ឌិតស្លាប់ក៏ប៉ុន្តែព្រះគុរបណ្ឌិតលោកតាំងសច្ចៈនឹងក្នុងចិត្តតែមកជីវិតខ្ញុំមិនដែលមានមានឬមិនធ្វើបាបណាឡើយអញ្ចឹងបើសិនណាជាខ្ញុំពិតជាសច្ចៈដូច្នេះមែនកុំឲ្យមានរឿងអីកើតឡើងចំពោះខ្ញុំសោះសច្ចៈនេះគឺមានអំណាចមួយដ៏ពិតប្រាកដសូម្បីតែនៅក្នុងពិភពលោកខាងលិចក៏គេទទួលស្គាល់ដែរគេហៅថា the truth has its own power បានន័យថាសច្ចៈធម៌នឹងគឺមានអីសេចក្តីពិតអំណាចមួយដែលមិនអាចមានណាដឹងបានដល់ពេលវេលានឹងឲ្យផលដូចព្រះវិទូរបណ្ឌិតអញ្ចឹងលោកតាមសច្ចៈថាខ្ញុំមិនដែលមានមានគេធ្វើបាបគេក៏បាក់គេអញ្ចឹងបើសិនណាជាខ្ញុំតែងតែមានសច្ចៈចឹងក៏អត់មានរឿងអីកើតឡើងចង់ចង់ពតកៈយៈបោក៏ដោយមុតក៏ដោយសម្រាប់ក៏ដោយសម្រាប់អត់បានគឺដោយអំណាចនៃសច្ចៈធម៌គេហៅថាសាទុរៈធម៌នេះគឺចង់សម្ដែងអំពីគុណពលគឺសេចក្តីល្អពលគឺសាទុរៈធម៌ដែលជាធម៌របស់សត្វរស់ហ្នឹងគេទៅចែកជូនយកវែកដល់ព្រះទាវនោះប្រន់បានស្ដាប់ទៅផងប្រតិបតាក់តងនឹងកតញ្ញុនេះដែរជាមនុស្សនេះដែលសម្ដេចជាអង្គម្ចាស់លោកតែងតែមានបន្ទូលថាជាមនុស្សនឹងត្រូវមានធម៌សញ្ញាធម៌សញ្ញានោះគឺថាស្គាល់បុណ្យស្គាល់បាបស្គាល់គុណស្គាល់ទុក្ខពីព្រោះសត្វមានសញ្ញាតែ3ទេគឺកាមសញ្ញាកាមសញ្ញានោះបានន័យថាចេះមានកូនមានចៅបន្តពូជពងពូជបន្តមនុស្សក៏មានសត្វក៏មានទី2គឺអាហារសញ្ញាមនុស្សយើងក៏ត្រូវការចំណីអាហារហូបចុកចំណែកសត្វក៏ត្រូវការចំណីអាហារហូបចុកនិងទី3ជីវតសញ្ញាសត្វក៏ត្រូវការសម្លាញ់ជីវិតមនុស្សក៏ត្រូវការសម្លាញ់ជីវិតក៏ប៉ុន្តែមានធម្មសញ្ញានោះដែលមនុស្សមាននិងសត្វអត់មានទេគឺស្គាល់ផុសស្គាល់ត្រូវស្គាល់បុណ្យស្គាល់បាបឯងហើយដែលហៅថាធម្មសញ្ញាហើយមនុស្សយើងកើតមកជាមនុស្សនេះសំណាងណាស់សំណាងរកកាត់អវ័យកាត់ផ្លៃបាទទេបង្កើតនៅក្នុងឋានក្រោមឋានមនុស្សមានអបាយមានឋានយៈឋានរូបជាដើមមានតែសេចក្តីទុក្ខពិបាកទេអាត្មាមានកូនឆ្កែកែរូបពីរហើយមានពេលមួយនោះវារត់ទៅក្រលឲ្យឡានវាបាក់ដល់វិឈូវាចុះទៅដល់ពេលមានកូនមកកូនក៏ពិបាកហើយដល់ពិចារណាមើលជីវិតរបស់សត្វគឺទុក្ខច្រើនណាស់ពេលខ្លួនឈឺក៏បណ្ដឹងទៅប្រាប់គេថាឈឺយ៉ាងម៉េចអីយ៉ាងម៉េចបណ្ដឹងកោកើតមកក៏បណ្ដឹងមើលខែយ៉ាងម៉េចយ៉ាងម៉េចថាមើលទៅវិញរៀបកាប់ទុកច្រើននឹងជីវិតសត្វជីវិតដែលក្រោមមនុស្សយើងនឹងគឺមានសេចក្តីទុកច្រើនណាស់ដល់ទៅឋានទេវតាលើឋានមនុស្សជាឋានមួយសម្បូរសុបាយពេកដល់សម្បូរសុបាយពេកភ្លេចគិតពីជីវិតដល់ភ្លេចគិតពីជីវិតធ្លាក់មកវិញឬក៏បន្តមនុស្សទេធ្លាក់មកដល់ក្រោមទៀតពុទ្ធព្រះអង្គសម្ដែងថាឋានមនុស្សនេះជាឋានដែលសំណាងបំផុតសម្ដែងត្រង់ថាបានធ្វើបុណ្យធ្វើកុសលនេះឯងសម្ដែងត្រង់ថាបានសាងសេចក្តីល្អនេះឯងគឺសម្ដែងនេះគឺមានឋានមនុស្សនេះឯងដូច្នេះមនុស្សមានធម៌សញ្ញាស្គាល់អ្នកមានគុណស្គាល់អ្នកមានគុណដោយសារតែមនុស្សនេះឯងគឺអាចធ្វើខ្លួនឲ្យក្លាយទៅជាប្រពន្ធឲ្យក្លាយជាសប្បុរសក្លាយជាសប្បុរសហើយនៅក្នុងគាថាសំស្ក្រឹតមួយអាត្មាចាំចាំជាគោលទេលោកសំដែងថាមានធម៌4យ៉ាងមានវត្ថុ4យ៉ាងដែលកើតមកសម្រាប់តែអ្នកដីសុខវត្ថុ4យ៉ាងគឺទី1ទឹកទន្លេស្ទឹងគង្គា
ទឹកទន្លេនឹងគឺកើតមកសម្រាប់តែប្រយោជន៍របស់មនុស្សយកមកបរិភោគពេលណាស្រីទឹកពេលណាហើយបានបរិភោគទឹកទៅធ្វើឲ្យត្រជាក់ចិត្តធ្វើឲ្យស្រួលខ្លួនដូច្នេះទឹកនេះគឺកើតមកសម្រាប់តែអ្នកដតីសុទ្ធដំណាំប្រំប្រុងដំណាំឯជាដើមនោះគឺសម្រាប់តែអ្នកដតីសុទ្ធនេះគឺទឹកទន្លេឬក៏ទឹកព្រៀងទី2គឺភ្នំភ្នំនេះកើតមកក៏សម្រាប់អ្នកដតីដែរភ្នំកើតមកដើម្បីការពារនៅជុំទាំងឡាយទាំងពួងពេលដែលមានជុំមកប៉ះបក់មកប៉ះភ្នំគឺភ្នំអ្នកទុកដូច្នេះជីវិតរបស់ភ្នំកំណើតនៃភ្នំកើតមកសម្រាប់តែអ្នកដតីសុទ្ធណាទី3ដែលទី1ទឹកទន្លេស្ទឹងកោងវាទី3គឺព្រៃព្រឹក្សាព្រៃព្រឹក្សានេះក៏កើតមកសម្រាប់តែអ្នកដតីសម្រាប់តែប្រយោជន៍អ្នកដតីដែរគឺយកមកធ្វើផ្ទះយកមកធ្វើអុកដុតដូច្នេះប្រយោជន៍ព្រៃឈើនេះគឺកើតមកសម្រាប់តែអ្នកដតីមានទី4នោះដែលជាចំណុចសំខាន់នោះគឺជីវិតរបស់សត្វបរិសុទ្ធជីវិតសត្វបរិសុទ្ធនេះគឺកើតមកសម្រាប់តែអ្នកដតីសុទ្ធការមកសម្រាប់តែជួយគេការមកសម្រាប់តែរួចគេនឹងឲ្យមានសមត្ថភាពមានគុណភាពជីវិតរបស់សត្វបរិសុទ្ធបើញាតិញោមមន្តបរិស័ទធ្វើទានជាមួយនឹងបុគ្គលដែលមិនមែនសត្វបរិសុទ្ធយកលុយនោះស្រួលធ្វើបាបអ្នកដតីទៅទៀតមិនស្រួលនឹងយកលុយយកកាក់នោះទៅបង្កើតបងតូចបងធំហើយបកករឿងរ៉ាវនោះទុកទុកដល់អ្នកដតីប៉ុន្តែបើយកលុយទៅថ្វាយទៅជូនដល់សត្វបរិសុទ្ធពិតណាស់សត្វបរិសុទ្ធនឹងយកលុយទៅសាងសេចក្តីល្អតទៅទៀតដូច្នេះជីវិតរបស់សត្វបរិសុទ្ធនេះគឺកើតមកសម្រាប់តែជួយអ្នកដតីនេះគឺនៅក្នុងគាថាសង្គ្រឹតដែលលោកសង្ឃាយចឹងហើយបានគេមានបុណ្យច័ន្ទសុគរីសោតបុណ្យច័ន្ទសុគរីសោតគឺបុណ្យឧទ្ទិសដល់ធម៌ទាំងប្រមាណលើកមិនចឹងច័ន្ទតៈបានន័យទៅប្រច័ន្ទកើតមកអ្នកដតីសុគគឺសូរិយៈព្រះអាទិត្យកើតមកសម្រាប់តែមកព្រឹងលោកសុគិរីភ្នំកើតមកក៏សម្រាប់អ្នកដតីច័ន្ទសុគគិរីសោគិរីនេះគឺភ្នំហើយសុតៈនេះគឺជាឈ្មោះប្រសងមួយដែលលោកសម្ដែងថាភ្នំក្តីទឹកទន្លេក្តីទឹកស្ទឹងក្តីព្រៃព្រឹក្សាក្តីទាំងអស់នោះគឺជាជីវិតដែលកើតមកសម្រាប់តែអនុគ្រោះដល់ជីវិតអ្នកដតីដូច្នេះហើយត្រឡប់មកបុណ្យភ្ជុំបិណ្ឌវិញដែលយោបែរឥន្ទមលោកជំទាវខំសាងសេចក្តីល្អឧបត្ថម្ភដល់ព្រះពុទ្ធសង្ឃមានសម្ដេចជាអង្គម្ចាស់នៅក្នុងវត្តបទុមរតីចាត់ទុកថាជាសប្បុរសចាត់ទុកជាតកណៃជាបុគ្គលដែលយោបែរឥន្ទមលោកជំទាវនោះគឺផ្កាផ្កាបុណ្យផ្កាកុសលនឹងទឹកដល់អ្នកដែលមានគុណអាត្មាជឿយោជំទាវដែលយោបែរឥន្ទមនេះគឺបុណ្យច្រើនទៅហើយបើនៅក្នុងខេត្តកំពង់ធំនោះបងស្រុកយោគឺថាកន្លែងណាវត្តណាក៏មានគាត់កសាងគ្រប់កន្លែងសាលារៀនក៏ដោយវត្តអារាមក៏ដោយគឺច្រើនមែនតើការកសាងសម្រាប់អភិវឌ្ឍដល់ស្រុកដល់ភូមិទីហើយគឺជាសប្បុរសសប្បុរសកំណើតរបស់សប្បុរសនេះគឺកើតមកដើម្បីធ្វើសេចក្តីល្អដល់អ្នកដែលមិនមានសម្មាឲ្យមានសម្មាជីវិតសប្បុរសគឺចឹងដូច្នេះការដែលមានកតញ្ញូដឹកគឺដល់គុណឧបការៈជាផ្នែកមួយនៅក្នុងបទចម្បត្តិនឹងទី2មកទីជឿទៅលើកម្មផលណាកម្មផលនឹងគឺជាទ្រឹស្ដីនៅក្នុងពុទ្ធសាសនាដែលធ្វើបុណ្យបានបុណ្យធ្វើបានបានបាបហើយអ្នកដែលទៅកើតបណ្ដាលក្នុងទុគតិភពនោះគឺដោយសារតែសាងកម្មជាមុននោះមិនល្អហើយដូច្នេះហើយទើបបានជាទានជនចំនួនក្រោយដែលលោកសាងសេចក្តីល្អសាងកម្មល្អដាក់នៅក្នុងចិត្តដាក់នៅក្នុងបដូដាក់នៅក្នុងវិញ្ញាណរបស់យើងនឹងពេលដែលចែកឋានទៅគឺពូជល្អនេះឯងតទៅក្នុងគុកផ្សេងផ្សេងទៀតដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាជីវិតនេះវិមានរូបវិមានកាយហើយវិមានរូបវិមានចិត្តហើយចិត្តនេះដូចនិយាយឲ្យសម្ញាញ់ដូចថាបុគ្គលចឹងដូចអគិសនីអាមលើថាពូជភ្លើងចឹងពូជនោះវិមានសម្បកវិមានក្រៅប៉ុន្តែពូជនេះដូចរាងកាយពូជក៏អត់មានថាបុគ្គលក៏អត់ឆែកទេចិត្តរបស់យើងដូចគ្នាតែដាក់សេចក្តីល្អដាក់គុណធម៌ដាក់នៅក្នុងចិត្តនេះឯងកាលណាចិត្តសន្សំទៅសេចក្តីល្អទៅនឹងធ្វើឲ្យយើងប្រតិសន្ធិនៅក្នុងភពដែលល្អតចិត្តល្អល្អតទៅទៀតមុននឹងបញ្ចប់បឋមពិសេសទេសនាអាត្មាលើករឿងតូចគួយហើយរឿងនេះទៅស្ដាប់គេ
បង្រៀនជាភាសាអង់គ្លេសនៅប្រទេសជប៉ុនប៉ុន្តែរឿងរពុទ្ធសាសនាដែររឿងជាមានកតិអង្គព្រោះនឹងប្រដំចឹងដល់ព្រោះពេកទៅចែកចំចែកផ្លែផ្លៃនៃរឿងនេះរឿងនេះមាននិយាយអំពីលោកសុភ័យម្នាក់លោកសុភ័យនឹងគាត់មានកិរិយាដល់ទៅគួនដល់តែគាត់មានកិរិយាគួនចឹងគាត់ប្រាប់គាត់វិឈីគួនចុងក្រោយគាត់ចុងក្រោយឈឺគួននៅលើកទេចឹងគាត់ហៅកិរិយាទី1មកប្រាប់ថាណែឥឡូវឯងខ្ញុំនឹងមកឯងជាបរុសទេឥឡូវបើខ្ញុំបរុសចឹងឯងទៅជាមួយខ្ញុំអត់គាត់ថាខ្ញុំស្លាប់ទៅឯងទៅជាមួយខ្ញុំអត់បងហើយបងខ្ញុំស្រឡាញ់ខ្លួនឯងណាខ្ញុំស្រឡាញ់ខ្លួនឯងខ្លាំងណាប៉ុន្តែខ្ញុំស្រឡាញ់គឺស្លាប់ហើយគុំរមុតឲ្យក្រោយទៅបងឯងស្លាប់មុនទៅចាំខ្ញុំតាមក្រោយមិនតឹងបានទេខ្ញុំនៅតទៀតអញ្ចឹងទី1ហ្នឹងគឺឆ្លោតចាំចូលដល់ទីភរិយាទី2ហៅមកសួរថាមិនទេស្រឡាញ់ខ្ញុំអត់រស់ថ្ងៃថាស្រឡាញ់ហើយស្រឡាញ់ជួយខ្ញុំស្លាប់ទៅស្លាប់តាមខ្ញុំអត់ខាងខ្ញុំស្រឡាញ់បងឯងទៅស្រឡាញ់ណាបើដល់ដល់ទឹកមិនទេបងឯងស្រឡាញ់ទៅបងឯងទៅអ្នកឯងទៅចូលដល់ទី3ទៀតទី3ដល់នាងទី4កិរិយាទី4របស់ឯងគិតសោះអត់តែយកចិត្តទុកដាក់ការដែលនៅក្នុងទៅខ្វាយខ្វល់ដូចជាហៅនាងទី4ទៅមកថាឥឡូវនេះបើខ្ញុំស្លាប់ទៅហើយសុខចិត្តស្រឡាញ់ចុះមករាល់ថ្ងៃថាស្រឡាញ់ជាបើខ្ញុំស្ដាប់ដាក់តាខ្ញុំអត់ខ្ញុំព្រមទៅជាមួយស្ដាប់ទៅជាមួយគ្នាតែម្ដងប្តីនឹងគាត់ថាឯងជាអ្នកទី4ហ្នឹងក៏ស្គាល់ស្ម័គ្រហ្នឹងក៏បណ្ដាលស្និទ្ធស្នាលហើយបណ្ដាលយកចិត្តទុកដាក់ចម្លើយហ្នឹងបណ្ដាលសង្ឃឹមទៅឆ្លោយចឹងគាត់ទៅបែរឆ្លោយចឹងគាត់អស់ចាដូច្នេះរឿងបានជាកតិចេះព្រោះនៅក្នុងរឿងជាដកសិទ្ធិមានតម្លៃ2ទី1តម្លៃអត្ថានរូបគឺជារឿងចឹងទេបាត់តម្លៃអត្ថរូបនោះលោកចង់សម្ដែងថានាងភរិយាទី1សម្ដៅទៅលើទ្រព្យសម្បត្តិទាំងឡាយទាំងពួងទ្រព្យសម្បត្តិទាំងឡាយទាំងពួងនៃជីវិតនោះជឿប្រកបរៈនោះព្រមនឹងដើម្បីទ្រព្យផងនឹងជាបានសម្រាប់ទេផងនោះផងមែនទេប៉ុន្តែទីនោះអត់ទៅតាមយើងទេហ្នឹងគឺទី1ភរិយាទី1ភរិយាទី2ដែលអត់ទៅតាមជាមួយនឹងគឺសម្ដៅទៅលើកិត្តិគុណពេលឈ្មោះដូចថាពុតតទាំងឡាយទាំងពួងហ្នឹងកិត្តិយសអីទាំងអស់ទាំងឡាយទាំងពួងហ្នឹងគឺក៏មិនទៅជាមួយដែរដល់ទី3នាងទី3ហ្នឹងសំដៅទៅលើការទទួលស្គាល់ក៏អត់ទៅដែរប៉ុន្តែមានតែមួយទេដែលទៅតាមជាមួយគឺចិត្តចិត្តណានាងទី3ហ្នឹងគឺចិត្តនែឯងគឺព្រោះចិត្តហ្នឹងយើងមិនដែលបានអប់រំឲ្យបានរឿយរឿយទេមិនដែលបានទូលមានឲ្យបានរឿយរឿយទេយកចិត្តទុកដាក់រាងកាយខ្លាំងប៉ុន្តែសេចក្តីល្អរបស់ចិត្តមិនសូវជាបានយកចិត្តទុកដាក់ដូច្នេះហើយដែលទៅជាមួយនឹងគឺចិត្តនឹងឯងប៉ុន្តែអាត្មានិទាននេះគ្រាន់បានជាគតិទេមិនមែនយកទៀងយកឯដំនឹងគឺថាសេចក្តីល្អនៅក្នុងចិត្តនឹងវាច្រើនពេកហើយហើយវាយកទៀងវិញបើធ្វើបន់វាគ្មានលោកទេគឺគាត់អត់សុបាយទេហ្នឹងលោកគ្រូមេគុណលោកប្រាប់អាត្មាកាលនឹងទៅវៀតណាមលោកគេអូញោមដើរវាគ្មានលោកគាត់អត់ដើរទេទោះតែមានលោកបានគាត់ដើរជាមួយដូច្នេះវ័យនឹងដល់ពេលហ្នឹងគឺថានឹកឃើញប្រសងហ្នឹងគឺជាទីពឹងរបស់ល្អអាត្មាសុំកសារនេះមិនមែនបច្ចើចឬក៏អីបច្ចោទេអាត្មាជម្រាបត្រង់ចឹងហ្នឹងពីព្រោះវាមានតំណកាសាងសេចក្តីល្អរូបភាពសេចក្តីល្អនៅក្នុងចិត្តនេះឯងហើយទើបធ្វើឲ្យជីវិតទៅថ្ងៃមុខហ្នឹងប្រកបដោយផលផង់គេហៅថាវោទាននៃជីវិតគឺជីវិតផលផង់ដូច្នេះការសម្ដែងប្រផុសរបស់ទេសនានឹងសូមសង្ខេបបែបផ្លៃតែប៉ុណ្ណេះឯងអេវ៉ាំងនិងគឺអនុភាពព្រះកੰងរណាបរមត្តញ្ញាណ័យសន្តិ
chân đôi lấy mến vì bắt bị đồ về khát ăn sống say mình cứ xa vẹn ông na sống khá lấy dường nhầm pro sợi đại năng mà mình tốt ông chật năng sanh thô hiền tha cười nơi bên tây bè căng rõ na sông xa thâu ca chậm xa trước đây hạt nhóm tiếng cừu con pro nắm lực lá băng cung cẩn ca bay bè phật bè thô lạy sổ miền về đây đôi pra thân hạ cái nhầm sông khăn mà tổ tế lá sẵn tha ma đổi biên kia tha sơn cao à thuộc xa thuộc xa thuộc bút hê yo khang lên tao tô sa bút thô ព្រះមហាក្សត្រព្រះអង្គនិងជំរាបជូនអាចារ្យដំឡុកទាវតបតីសម្បិញម្ចាស់វេនអាចារ្យដំឡុកទាវសក្ការីមន្ត្រីរាជការអំពីបច្ច័យពោជាប្រធានទេសនានៅក្នុងបណ្ឌវេទីបំពេញនេះដោយសទ្ធាជ្រះថ្លានិមន្តនាំនៅក្នុងព្រះពុទ្ធសាសនារបស់អាចារ្យដំឡុកទាវតបតីសម្បិញម្ចាស់វេន ព្រមទាំងសហការីពុទ្ធបរិស័ទសប្រោះប្រោះស្រីបានបូជាព្រះទេសនានៅក្នុងពេលនេះប្រាក់រៀលបានចំនួន 961,700 រៀលនិងប្រាក់ដុល្លារ 109 ដុល្លារហើយអាចារ្យដំឡុកទាវតបតីបូជាព្រមរតនាព្រមជើងក្រែ 90,000 រៀល
បច្ច័យទាំងអស់នេះសូមអរកាយបរណាប្រគល់ម្ចាស់ជាបច្ច័យ4គឺកាយវរៈបច្ច័យបណ្ឌិតបាទបច្ច័យសេនាសនៈបច្ច័យនិងវិលិណពេលចិត្តបច្ច័យសូមគុណម្ចាស់និមន្តប្រើប្រាស់តាមពុទ្ធញ្ញាតដោយសទ្ធាមនុស្សញ្ញផលដែលកើតអំពីការស្ដាប់ពធនិងគោជាបធទេសនានេះតាំងនាមជាតំណាងជួបតាំងហើយតែចំណោមនឹងទេវតាបតីសម័យម្ចាស់វេនសូមមន្តីកងការមហាកុសលយូនចំពោះបព្វការីជនទាំងឡាយមានឧបាសកជាមនឧបាសិកាឯកឯមឧបាសកភិវសនឧបាសិកាសូនីងព្រមទាំងបព្វការីជនមានមេត្តាបៃតាទីដូនចិត្តាញាតិកាទាំងពីរសន្តានរបស់អយ្យដំលោកជំទាវនិងអតិជូនដល់អស់លោកអស្រីមន្ត្រីរាជការសមាជិកសមាជិកានៃធនធានជាតិកម្ពុជាដែលលោកបានទទួលមរណកាលកន្លងមកហើយលោកបានទទួលនៅវត្ថុមនុស្សផលនេះហើយបានកកើតនៅក្នុងឋានពុកពុកមានឋានសុគតិភពសោយសម្បត្តិទឹកសុខសេមសានតរៀងទៅដោយតេជះគឺបុណ្យសោមសុតិពរជ័យបវរល្អសុស្ដីជូនដល់អាយតំលោកជំទាវទៅបដីសម្ដែងម្ចាស់វេនអាយតំលោកជំទាវសក្ការីមន្ត្រីរាជការសមាជិកសមាជិកានៃធនាគារជាតិកម្ពុជាសូមមានបានសុខបានចម្រើនសម្រាប់នៅបញ្ញាជាលោកកញ្ញានិងលោកវត្តបរៈអាយតំលោកជំទាវគណៈសម្បត្តិណាក់ដីបរណាក់ដីនឹកក្នុងចិត្តដែលចេញវិចារដីសូមឲ្យសេចក្តីប្រាថ្នាទាំងអស់នោះបានសម្ដែងដោយសេចក្តីប្រាថ្នាសូមអនុមោទនាសម័យម្ចាស់វេនទាំងអស់មកពពកកលាក់តាមពិធី
นมัสการสมาธิสั่งในมณฑลตาพุทธาเราปัดดับปัดยมภูเวทไว้ประสานภูตีวิมจับพ้นไอ้ไอ้นมกลับกันละส่งกรุงเชื่อจะจะดำลงเดียวเชื่อทุกอันโมทนีมังคอตามตะเกียกลางลาเดี๋ยวนักส่งอันโมทนีมาส่งกรุงเชื่อทางเจตนาจะนักลาถึงกองการมหากษัตริย์จุนภพการในเจ้าโตยต่อเตาจะนักอย่างกันจะเขาสละกรรมังกาตาปังเอริยังมัมมะกายเณเวจามะนัสสะเตตเสสุขตังกตังเยสัตสัญญโนอัตเยจัสสัตตาอัสสัญญโนกตังปุญญะพลังไมอังสัพเพภิกขิภวันตุเตเยตังกตังดันนังปัญญาพลังมณีเยชะตาตนะเจนันติเตวิยกันวานิเวตยงสัพเพโลกัมเยสัตอีวันตาอาระเหตุกามนุญญังโคจนังสัพเพละพันตสาเตสุขุมะพอลจังโกดังดาลเมตตาไมนาคุณผู้ปกติอายิกาคนยังได้กาโรนกในหน้าลมจักใจทานสมจุนมาพอลก็สอลเต็มสานดาทานก็ตรงสองอนุโมทนีอนุโมทนีมาพอลอนุโมทนีคนก็สอลมันเวทีของบ้านสองอนุโมทนีตาทุกซาทุกซาThank you.
Thank you.